มอบบองถ้าบองมนุษย์บองต้องบ่ได้มันสิสบายบ่ได้เลยย่อยลอยก็โอนได้บองสงสัยถ้าโอนมันไปหายนะអងវោអោស្រីឆ្លើយធ្វើមិនឡើងឆ្លើយឲ្យកូនដូចចិត្តបើមិនមានថ្មីតែមិនអានណឹងឲ្យមកខោចិត្តទៅតាមតែស្រីកំដងមិនស្នេហ៍មិនពីស្រីសុខសប្បាយស្រីតាមជីវ៉ាអាប់មីសុំឲ្យស្រីហើយជីវ៉ាអូនមានថ្មីហើយមានមិនតាក់ណាស់ផងឲ្យជីវ៉ាចាក់ជីវ៉ាចាក់ស្អាមានមិនតាក់ណាស់មិនប្រាក់មិនប្រាក់ពីអូនចឹងមិនសមស្រាប់តែមិនអើអូអូធ្វើអីវ៉ៃខ្ញុំពេញដល់នាងមិនដឹងជីមានអីវ៉ៃញ៉ាំក៏មិនញ៉ាំទៀងក៏មិនដាច់គេធ្វើអីខុសទៅដែរគ្មានអីវ៉ៃឡើយតាមអង្គអោយស្រីឆ្លើយធ្វើមិនឡើងនឹងឡើយឲ្យខ្ញុំចាំបើមានថ្មីណេះមិនអានណឹងឲ្យបងគោចាំទូតតែស្រីតង់តង់មិនស្អាតមិនពីស្រីសុំស្រីស្រីតាំងជីវ៉ាតាមបងនេះមិនសមអោយស្អាតជីវ៉ាក៏មានថ្មីហើយមានមិនក៏ប្រាប់មិនប្រាប់ប៉ុន្តែមិនជិះទុកយ៉ាងជិះទុកចាប់ទុកយ៉ាងមានមិនក៏មិនប្រាប់មិនប្រាប់មិនប្រាប់ឬអត់ចាំមិនសមឆ្លាប់តែអត់ទេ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